បសូមក្រុមនឹងជម្រាបសួរត្រង់ពងម៉ែបងប្អូនដែលតែងតែនិយមតាមដានបងប្អូនមានក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណៈនីដៃសមត្ថលោកយើងអត្តបទប្រមានថ្មីមានទានហើយដែលមានចំណងជើងថាពេជ្រសូលីកាបង្ហាញសម្រាប់ក្នុងមួយឈុតនេះបែបសុភាពសុភាពតាមបែបនារីខ្មែរស្រស់ស្អាតខ្លាំងណាស់ ជាការប៉ុណ្ណោះដែរពេជ្រសូលីកាគឺជាតារាចម្រៀងតារាសម្ដែងដ៏មានឈ្មោះបោះសម្លេងម្នាក់នៅក្នុងប្រទេសកម្ពុជាដែលធ្លាប់បានប្រឡូកក្នុងវិស័យសិល្បៈអរិយាពេលជាច្រើនឆ្នាំមកហើយដោយទទួលបានការគាំទ្រយ៉ាងពេញទំហឹងពីសំណាក់មហាជនផងដែរជាស្ដែងក្រៅពីភាពល្បីល្បាញនិងកេរ្តិ៍ឈ្មោះជាតារាចម្រៀង ដ៏មានទេពកោសល្យម្នាក់អ្នកនាងក៏បានចូលរួមការកាលពីពេលប្រហែលជាប៉ុន្មានខែមុននេះនឹងទទួលបានចំណងដៃជាបុត្រមួយរូបផងដែរប៉ុន្តែចំណែកសម្រស់របស់តារាស្រីរូបនេះហាក់បីដូចជាមានសភាពប្រែប្រួលបន្តិចសោះតែម្ដងដោយនៅតែរក្សាភាពដើមដដែលដោយឡែកប៉ុន្មានមកមុននេះពេជ្រសូលីកាបានបង្ហាញខ្លួនជាមួយឈុត បុរាណខ្មែរប្រពៃណីខ្មែរយ៉ាងស្រស់ស្អាតជាមួយនឹងសាច់សក្ដិជ័យរូបរាងដ៏ស្រឡូតនិងទឹកមុខញញឹមតិចៗបែបសុភាពសុភាពតាមបែបនារីខ្មែរធ្វើឲ្យរូបពីសញ្ញាក់នេះមានលក្ខណៈស្អាតទ្វេដងយ៉ាងណាមិញអ្នកគ្រប់គ្រងក៏បានសរសើរទៅតារាស្រីរូបនេះផងដែរដែលនៅតែរក្សាភាពក្មេងជាងវ័យបានដដែលទោះបីជាមានគ្រួសារទៅហើយ ប៉ុន្តែខ្ញុំដូចមុនដដែល។បើអញ្ចឹងសម្រាប់អត្ថបទព្រមាននេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា។